ឥឡូវបច្ចេកទេសនៃការបដិវត្តន៍គេហៅថាបច្ចេកទេសទៅប៉ាន់ទៅប៉ាន់យើងពិនិត្យមើលតើតិន្នឹងកម្រិតបរិញ្ញាបត្ររងមក 1383នាក់ក្នុងនោះមាន 696 ការអគ្គិសនីគេទៅប៉ុន្តែអគ្គិសនីនោះមកពីណាក៏វាត្រូវបានទទួលការបដិវត្តន៍ចេញពីកន្លែងយើងទៅរកការងារគឺប៉ុន្តែបរិការតិចឥឡូវនេះឧទាហរណ៍តែប្រឹបដាច់ម៉ាស៊ីនតិចនេះដាច់អស់ប្រព័ន្ធនេះយើងមានអង្គុយនៅក្រៅទៅហ្នឹងនៅក្រៅទៅហ្នឹងអញ្ចឹងវាមានតម្រូវការណាស់តម្រូវការណាស់ អាបរិការតិចហ្នឹងឥឡូវគ្រប់ទៅកន្លែងគឺខ្មែរបងប្អូនមកចំនួនធំគឺទទួលទានគេហៅថាទទួលទានតម្លៃឥឡូវនេះពីដើមសម័យគេហៅថាអាសម័យបោះផ្លិតវាបានទៅឆ្ងាយកាន់តែឆ្ងាយហើយសូម្បីតែប្រជាជននៅជនបទក៏គាត់ប្រើអគ្គិសនីគាត់ក៏មានដង្ហើដាក់ ដើម្បីគាត់សម្រាប់លក់ណាមានតិចណាស់ដែលគ្មានសតថ្ងៃនេះព្រោះឥឡូវនេះវា 96% នៃភូមិដែលយើងបានមានអគ្គិសនីភ្ជាប់ដល់ពួកគាត់ចឹងពួកគាត់អាចនឹងប្រើប្រាស់អស់នោះនៅមានអាម៉ាស៊ីនតិចណាស់មានស្អីស្អីច្រើនណាស់មានទូទឹកកកទៀតណា